ហូបមកទៅស្រាប់ សូមគោរពអញ្ជើញបងប្អូនយើងអាលោកលោកអាចជួយបិទ mute ណាបិទ mute អាសំឡេងតតខ្លួនហ្មងដើម្បីបញ្ជាការរំខានពេលแล้วក៏គាត់ចាប់ បាទ ការក្នុងការបង្រៀនបាទ ជាដំបូងខ្ញុំចង់ឆែកសួរថាលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់មើលឃើញអក្សរហ្នឹងច្បាស់អត់ ច្បាស់លោកច្បាស់ ច្បាស់ បាទ តែសាមក្លេ បើអញ្ចឹងបើអញ្ចឹងដែលខ្ញុំនឹងអធិដ្ឋានអឺសូមជំនួយមកពីព្រះព្រះម្ចាស់ដ៏ជាព្រះនៃកូនព្រះម្ចាស់អើយវត្តមានរបស់ព្រះអង្គគឺថ្លៃវិសេសដល់យើងខ្ញុំណាស់ត្បិតព្រះវិញ្ញាណតែងតែដឹកនាំយើងខ្ញុំចូលក្នុងគ្រប់ទាំងសេចក្តីពិតខាងឯនគរព្រះហើយនៅពេលនេះយើងខ្ញុំមានចិត្តចង់លើកតម្កើងព្រះនាមព្រះយេស៊ូវយ៉ាងខ្លាំងត្បិតកន្លងទៅព្រះយេស៊ូវបានធ្វើការយ៉ាងធំសម្រាប់មនុស្សលោកដូច្នេះព្រះអង្គហើយកូនសូមឲ្យព្រះនាមរបស់ព្រះអង្គព្រះនាមព្រះយេស៊ូវគ្រីស្ទបានតម្កើងឡើងយ៉ាងខ្ពស់លើសអស់នាមនានាដើម្បីកាលណាគេឮព្រះនាមរបស់ព្រះអង្គឲ្យគ្រប់ទាំងជង្គង់បានលុតចុះហើយឲ្យគ្រប់ទាំងអណ្ដាតបានថ្លែងថាទ្រង់ជាសិរីល្អដល់ព្រះវរបិតាជាជាព្រះដែលជាម្ចាស់នៃឋានសួគ៌កូនអរគុណព្រះអង្គអាមែនឥឡូវនេះដែលខ្ញុំនាំយកសេចក្តីអធិដ្ឋានរបស់លោកសាវកប៉ូល